សកម្មភាពសប្តាហ៍ទី1ខែកក្កដារបស់ឯកឧត្តមយ៉ាងសវណ្ណាប្រធានប្រតិភូឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់តាកៅថ្ងៃអង្គារ6កើតខែអាសាឍឆ្នាំម្សាញ់សតវស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី1ខែកក្កដាឆ្នាំ2025ឯកឧត្តមយ៉ាងសវណ្ណាប្រធានប្រតិភូឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់និងជាប្រធានក្រុមការងារបោះឆ្នោតខេត្តតាកែវបានអញ្ជើញចូលរួមបុណ្យ7ថ្ងៃសមាជិកគណបក្សហ៊ុនស៊ិនប៉ិចស្រុកអង្គរបុរីដែលស្ថិតនៅឃុំពន្លៃស្រុកអង្គរបុរីខេត្តតាកែវក្នុងឱកាសនោះផងដែរឯកឧត្តមក៏បាននាំយកថវិកានិងព្រះរាជបន្ទូលរបស់ព្រះអម្ចាស់នរោត្តមចក្រវត្តចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារសពផងដែរហើយជាចុងក្រោយឯកឧត្តមក៏បានចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារដែលបានបាត់បង់កូនដ៏ល្អសមាជិកគ្រួសារក៏ដូចជាសមាជិកដ៏សកម្មរបស់គណបក្សនិងជាធនធានរបស់សង្គម ជ័យយោ